ដើម្បីឆ្លើយសំណួរនេះតើគឺយើងត្រូវមើលនៅក្នុងសៀវភៅហ្វឹកហាត់គេកាត់ផ្ទះរបស់យើងនៅក្នុងទំព័រ58ដែលនិយាយអំពីអីគេនេះអត្ថបទខាងលើនេះបន្ទាប់មកបានមានអីគេអូនសំណួរឥឡូវយើងបើកសៀវភៅហ្វឹកហាត់របស់យើងទាំងអស់គ្នាមកនៅក្នុងទំព័រ58ដើម្បីយើងសូត្រទាំងអស់គ្នាពួកអីអត្ថបទខាងលើគេឲ្យមកជាអីគេជាកាបចឹងហើយជាកាបចឹងគេឲ្យយើងជាមេសូត្រដែលថាតកាទៅណាមេសូត្រនេះគឺបាតកាកតេដែលចំណងជើងគឺអីគេនេះខាងលើខាងខាងហ្នឹងលេងលះកនសែងតែយើងដែរលេងលះកន្សែងអត់ដែរឥឡូវអ្នកគ្រូសួរសិនមុននឹងយើងចូលដល់កំណារបស់យើងតើលះកន្សែងយើងលេងមិនបាច់លេងជាម្នាក់ឬក៏គ្នាច្រើនច្រើនហើយយើងធ្វើមិនទៀតសម្ភារៈមានគេអញ្ចឹងយើងវិញវាមកចាំមកយើងធ្វើមិនទៀតចាំមកយើងអង្គុយយ៉ាងអត់អង្គុយពាត់ជារោងរង្វង់ហើយម្នាក់ត្រូវដើរជុំវិញអ្នកដែលអង្គុយហ្នឹងថាម៉េចអត់លាក់កន្សែងកម្មាកម្មកែងអូលូអូលូហើយយើងដាក់ទៅម្នាក់ឲ្យម្នាក់ទៀតអឺម្នាក់ហ្នឹងអ្នកកាន់អីគេកន្សែងហ្នឹងហើយវាយអ្នកដែលនៅបន្ទាប់ហើយរត់ទៅរកកន្លែងកន្លែងដែលយើងអង្គុយអញ្ចឹងមែនចាតើឥឡូវយើងចូលទាំងអស់គ្នាតើកំណាចមេសូត្រលេងលាក់កន្សែងនេះគេលេងម៉េចតើឥឡូវយើងអានទាំងអស់គ្នាខាងលើសិនតើលេងលាក់កន្សែងមេសូត្របត់កាកតេលាក់កន្សែងឆ្មាកម្មកែងអូលូអូលូលាក់កន្សែងឆ្មាកម្មកែងអូលូអូលូចឹងតែយើងក្នុងនិយាយហ្នឹងលាក់កន្សែងកម្មាកម្មកែងកាប់ប៉ុន្តែនេះគេមិនឆ្មាកម្មកែងមកន័យថាយើងលាក់កន្សែងឆ្មាកម្មកែងចឹងយើងត្រូវថាត្រឹមត្រូវមកលាក់កន្សែងឆ្មាកម្មកែងអូលងអូលងលាក់កន្សែងឆ្មាកម្មកែងអូលងអូលងចឹងយ៉ាងយើងដើរវត្តជុំវិញជារង្វង់មូលដែរគ្នាយើងដែលអ្នកលេងហ្នឹងអង្គុយជុំវិញហ៎តែលើលើយើងសូមទាំងអស់គ្នាជាបទកាកតេតោះចាប់ដើមខ្ញុំកាន់កង់សែងច្រៀងស្រែកក្ដែងក្ដែងដើរពីក្រោយខ្នងមិត្តភ័ក្ដិអង្គុយស្ងៀមមិនម្ដងម្ដងចាត់ខ្ញុំលួចបងយកកង់សែងលាក់ខ្ញុំលាក់កង់សែងក្រោយខ្នងអ្នកផ្សេងតែជាមិនភ័ក្ដិខ្ញុំអង្គុយវិញដោយភាពជឿជាក់មិនលោកស្ទុះញ៉ាំដេញវាយអ្នកមីយើងលេងសាក់បាយចិត្តមិនខ្វល់ខ្វាយល្បែងប្រជាប្រិយលេងពេលចូលឆ្នាំជាតិខ្មែរប្របីរីករាយពេលក្រៃមិនកិនចាញ់ឈ្នះចឹងយើងធ្លាប់លេងឲ្យចង្អត់លេងកន្សែងគឺវាយថាម្នាក់អឺយើងគាត់ជារង្វង់ចឹងហ៎យើងអង្គុយអង្គុយជារងរង្វង់យើងអាចចម្លែកគ្នាមានប្រុសមានស្រីឬក៏យើងស្រីសុតប្រុសសុតអីហ្នឹងទៅតាមចំណង់ចំណូលចិត្តដែលយើងសន្យាគ្នាពេលពេលលេងឲ្យយើងអង្គុយឲ្យម្នាក់ដែលចាញ់គឺត្រូវយកកន្សែងអីគេកន្សែងនឹងលាក់លាក់ដល់ជុំវិញចឹងហើយអត់ឲ្យអ្នកផ្សេងឃើញទេហើយយកកន្សែងហ្នឹងយកទៅលាក់ក្រោយខ្នងម្នាក់តែអង្គុយហ្នឹងតមកទៀតម្នាក់ហ្នឹងឃើញកន្សែងហើយក៏វាយម្នាក់ទៀតដែលអត់ដឹងខ្លួនហ្នឹងរត់ហើយចូលកន្លែងអង្គុយវិញណារបៀបការលេងការលេងបែបហ្នឹងគឺយើងសប្បាយអត់សប្បាយឥឡូវយើងមើលអត្ថបទអឺកំណាមេសូត្ររបស់យើងលេងនៅកន្សែងតើមានប្រមាណខណ្ឌអត់បងបងមាន3ខណ្ឌបានន័យថា3 3វគ្គអញ្ចឹងខាងលើគេថាមកលើស្រាប់ឲ្យខ្ញុំដងទៀតខ្ញុំកាន់កន្សែងស្រែកច្រៀងក្តែងក្តែងដើរពីក្រោយខ្នងមិត្តភក្តិអង្គុយស្ងៀមមិនដប់ដងចិត្តខ្ញុំមួយប៉ងយកកន្សែងលាក់ចាំបានថាម្នាក់ហ្នឹងគាត់ជាអ្នកកាន់កន្សែងហើយដើរជុំវិញមនុស្សដែលគ្នាយើងដែលអង្គុយជារង្វង់ហ្នឹងហើយស្រែកច្រៀងថាម៉េចលាក់កន្សែងឆ្មាតាមកែងអូលូអូលូលាក់កន្សែងឆ្មាតាមកែងអូលូអូលូហើយក៏យកប្រមាលាក់ក្រោយខ្នងមិត្តភក្តិម្នាក់ហើយចាប់ដើមដេញគ្នាវាយចាំយើងមើលអឺវគ្គទី2គេថាម៉េចខ្ញុំលាក់កន្សែងក្រោយខ្នងអ្នកផ្សេងដែលជាមិត្តភក្តិខ្ញុំអង្គវិញដោយភាពជឿជាក់មិត្តនោះស្ទុះញាក់ដាញ់វាអ្នកថ្មីបានន័យថាពេលយើងដាក់កន្សែងហើយគឺអ្នកដែលមានកន្សែងអ្នកក្រោយហ្នឹងគឺយកវាយអ្នកថ្មីហើយអ្នកអ្នកដែលត្រូវវាយហ្នឹងមិនដែរញាក់ញាក់แล้วក៏រត់ទៅរត់រត់ជុំវិញទៅរកកន្លែងដែលអង្គុយវិញឥឡូវយើងចូលវគ្គទី3គេថាម៉េចយើងលេងសប្បាយចិត្តមិនខ្វល់ខ្វាយល្បែងប្រជាប្រិយពេលលេងពេលចូលឆ្នាំជាតិខ្មែរប្រពៃរីករាយពេលក្រៃមិនគិតចាញ់ឈ្នះអញ្ចឹងដល់ពេលដែលយើងលេងអ្នកកន្សែងយើងដែរគិតចាញ់ឈ្នះអត់អត់ទេគឺយើងលេងជាល្បែងប្រជាប្រិយដើម្បីកំសាន្តអារម្មណ៍ឲ្យសប្បាយរីករីករាយតោះឥឡូវយើងចូលសំណួររបស់យើងតាក់ទងជាមួយណាមេសូត្ររបស់យើងណាសំណួរនៅលើកណាទៀតតោះចាំឆ្លើយសំណួរចំណុចកចូលគូគ្រីក្នុងប្រអប់ខាងមុខចម្លើយត្រឹមត្រូវមួយយើងលេងលាក់កន្សែងនៅពេលចាំមានចម្លើយ4ចាំយើងជ្រើសរើសតែមួយណាហកកចូលឆ្នាំខ្មែរខបនជុំបានកបនអុំទុកខប ជាតើយើងលេងលាក់កន្សែងនៅរដូវបុណ្យអីគេបុណ្យចូលឆ្នាំគឺនៅចំណុចតយើងគូគិរីនៅក្នុងប្រអប់ចំណុចតមកលេខ2ពេលលេងលាក់កន្សែងយើងត្រូវអីចាំរើចាំរើកឈរជារង្វង់ខអង្គុយជារង្វង់កឈរតម្រង់ជួរខជីកង់ទាំងគ្នាតើចម្លើយមួយណាត្រឹមត្រូវអាពេលលេងលាក់កន្សែងយើងត្រូវនេះអង្គុយជារង្វង់ហើយអ្នកដែលកាន់កន្សែងចាប់ដើមខាងក្រោយយើងហើយលាក់លាក់ជាមួយគេដាក់កន្លែងណាហើយទៀតឲ្យយើងដឹងអីចាំបានធ្វើឲ្យយើងនឹងមិនដែរសប្បាយរីករាយហើយបើយើងដឹងសប្បាយអត់អត់គឺចម្លើយខគឺត្រឹមត្រូវអង្គុយជារង្វង់តែឥឡូវចូលដល់ចម្លើយខហើយនឹងកចម្លើយហើយចម្លើយខគឺសួរថាម៉េចតើយើងអាចលេងល្បែងលាក់កន្សែងនៅទីណាខ្លះចឹងចម្លើយរបស់យើងនេះយើងអាចលេងលាក់យើងអាចលេងល្បែងលាក់កន្សែងនៅទីធ្លាធំទូលាយនៅមានសុវត្ថិភាពដូចជានៅក្នុងវត្តអារាមតើក្នុងវត្តអារាមមានទីធ្លាធំអត់មានហើយមានសុវត្ថិភាពអត់មានឡានមានម៉ូតូឡើងមកជិះក្នុងអឺវត្តអារាមផ្ទះណាស់អីចឹងអត់ចឹងស្រួលលេងគឺមានសុវត្ថិភាពនៅតាមសាលារៀនសាលារៀនយើងធំអត់មានចឹងយើងអាចលេងឲ្យសប្បាយរីករាយនៅក្នុងសាលារៀនដោយមិនមានបញ្ហារឿងម៉ូតូឡានគេទេអឺនៅតាមភូមិនិងសហគមន៍ចឹងនៅភូមិសហគមន៍យើងអាចលេងដែរនៅតាមកន្លែងណាដែលដីទូលាយធំទូលាយដែលខុសពីលើខ្នល់ចឹងអត់តែលើខ្នល់មានគ្រោះថ្នាក់អត់គ្រោះថ្នាក់ចឹងយើងអាចលេងនៅតាមវាលស្រែអីអីចឹងដែរណោះតែវាលស្រែយើងអាចលេងបានខែប្រាំងខែអីខែរដូវចូលឆ្នាំគឺខែខែប្រាំងដែលយើងជ្រោកកាត់ហើយចឹងយើងមិនអាចលេងក្នុងស្រែបានដល់ពេលល្ងាចល្ងាចអីយើងអាចលេងបានជាមកនៅលើតាមរមណីយដ្ឋានឬសួនច្បារសាធារណៈចឹងរមណីយដ្ឋានឬសួនច្បារហ្នឹងក៏កន្លែងហ្នឹងគឺគេមានដីធំទូលាយសម្រាប់ឲ្យយើងលេងបានកន្លែងហ្នឹងយើងអាចលេងបានដែរមកចូលដល់ចំណុចក្រតើបងអូនចូលចិត្តលេងល្បែងប្រជាប្រិយអ្វីជាងគេដល់ពេលចូលឆ្នាំខ្មែរហេតុអ្វីចឹងយើងមកឆ្លើយនេះខ្ញុំចូលចិត្តលេងល្បែងបោះអង្គុញជាងគេដល់ពេលចូលឆ្នាំខ្មែរព្រោះបង្កើនភាពស្និទ្ធស្នាលចឹងល្បែងបោះអង្គុញយើងដឹងហើយថាយើងលេងប្រមាណក្រុមគឺពីរក្រុមមួយខាងខាងនោះមួយក្រុមមួយខាងខាងនេះមួយក្រុមតមកគេមានអង្គុញហើយដាំហើយមួយទៀតឲ្យយើងប៉ាវប៉ាវណាចាញ់អ្នកឈ្នះត្រូវពុកមុនចឹងចឹងយើងបោះអង្គុញយើងបោះអង្គុញមកយើងបោះត្រូវយើងបានហើយយើងអាចនេះយើងបានទៅជួបជង្គង់គេចឹងនិយាយថានេះព្រោះបង្កើនភាពស្និទ្ធស្នាលពេលដែលយើងលេងជាមួយគ្នាមកក្រុមក្រុមធំធំហ្នឹងគឺយើងមានភាពស្និទ្ធស្នាលហើយយកខាងការចង់អារម្មណ៍ដល់ពេលដែលយើងបោះអង្គុញឲ្យត្រូវអង្គុញខាងគេមកខាងទៀតយើងត្រូវម៉េចយើងត្រូវចង់អារម្មណ៍ថាត្រូវពុកបោះអង្គុញហ្នឹងឲ្យត្រូវបានយើងអាចអាចឈ្នះហើយនៅមានភាពរំភើបរំភើបដល់ពេលណាដល់ពេលដែលយើងឈ្នះឈ្នះគេបានជួជង្គង់គេណាហ្នឹងយើងរំភើបសប្បាយរីករាយហើយអឺយើងអាចឆ្លើយផ្សេងទៀតក៏បានដែរឧទាហរណ៍ថាយើងម្នាក់ម្នាក់រៀងៗខ្លួនណាតែខ្ញុំចូលចិត្តលេងល្បែងប្រជាប្រិយទេជាងគេដល់ពេលចូលឆ្នាំយើងអាចចូលចិត្តលេងឲ្យគេលាក់កន្សែងជាងគេចោលឈូងជាងគេទៅតាមអ្វីដែលយើងចូលចូលចិត្តតែឥឡូវយើងអាចជាមួយអ្នកគ្រូមក